ชัดเครียมครมปุ่นจุ่มคลาวพสามันนึกสมานสงท่าโอนเนียงแปรจันดามันน่าโซรีมราเพราะหาไปโดงเพียงกระไดกรุบเปลเวลีลือรุงจำเสยจำเรื่องรอเรียดไตรมันเคยโอนเวลวิ่งลายองคุยรุงจำเลี้ยงดมนอตึกพเนจรอัดสบายปรับทาลีหางโอนเลียเตียงอาลายจอมเรียสนายบนแตงมันจอมตุ้มลุกนิโอนบางสกรั้วในกบายเด็กไม่เกเมียนเกปุ้งตัวปองเมียนสนายแพงกระไดมันอายขอดใส่สมอุ่นโปรในกุมเจงเตยสมยาสร้างกุญลิ้งบัดเตยปุ๊กเอาขยมเนื้อเมียไอ้กมปรีหายบ้องเพล็กเจ้าแก่เรื่องสนายได้กรวมกรีจงตุกเปลวลีสร้างชีวิตชีวิตทำไมจำเรื่องรอเรียบไตรมันเคยโอนเวลวิ่งลายองคุยรุมจำเนียต้มนอนตึกแน่อยู่อัดสบายรับทาลีหายอุ่นเลียเตียงอะไรจมเรียสนายบอกแต่มันจมตุ้มนุ่มเป็นบ้านสมรู้นึกไปเนี่ยไม่เกิดมีเกิดบุญตัวบองมีสนายแพงกระไดน้ำอาขอดใส่สวมโอนโปรดในกุมใจเตยสวยาสร้างคนเล็กบัดเกิดตกอ้อยขยมเนื้อเนี่ยไอ้กมปรีหายบ้องเพล็กชาวจบสนายหาได้กรมกรีชาวตุกเวลเวลีสร้างชีวิตชีวิตใหม่คุณบองปอนต่อคณีในทีนี้ทั้งไงนี่เรียงประดาสายดังจังปันตาในแต่เมียนกำลังจันจังปันตาก่อนถ้าอัดออกปีคลุนปันตากำลังจันในแต่เมียนได้สาธเคยบองปอนมา
ពេញនឹងទាំងអស់គ្នាហើយក៏លេខមើលទៅបើភ្លើងបាត់តិចតិចទៅឃើញតែសសហ្នឹងហើយបានន័យថាថ្មិញហ្នឹងហើយអរគុណណាស់ហើយនៅពេលនេះក៏សូមអញ្ជើញកម្ដរនៅអារម្មណ៍សប្បាយជាមួយខ្ញុំបន្តទៀតដូចតទៅសូមជួយ Hey Hey ទុំនេះមានពីអីទេមករំសិនចែចែអត់ប្រកែកទេហើយព្រឹមក៏ហេមករំអលឹងកូគេមងចែមួយពីរបីដល់ទុំនេះមានពីអីទេមករំសិនចែចែអត់ប្រកែកទេហើយភ្លៀងក៏ហេមករំឡើងលឿនក៏គេមងចែមួយពីរបីក៏ដាច់ដែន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 ពីរបីក៏ដាច់ដែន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 រួមឡើងដៃប៉ារ៉ាប្រុសសាច់ក្មេងចាស់រងកោតាមចែរួមឡើងដៃប៉ារ៉ាប្រុសសាច់ក្មេងចាស់រងកោតាមចែរួមឡើងដៃប៉ារ៉ាប្រុសសាច់ក្មេងចាស់រងកោតាមចែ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 រួមឡើងដៃប៉ារ៉ាប្រុសសាច់ក្មេងចាស់រងកោតាមចែរួមឡើងដៃប៉ារ៉ាប្រុសសាច់ក្មេងចាស់រងកោតាមចែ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 ចែកោដល់ហើយចែមែនរៀងចែនេះរៀងដាសងសុតហ្មងបងប្អូនដឹងដាសងតុកតាតុកតាសាច់ដុំហ៎បាទអញ្ចឹងឲ្យគាត់ធ្វើចែគាត់ខុសហេអេក្លៀមលេះណាមុខឌឺតែងស្លូតទេណាណែណាណែណាក៏សាយដោយសាវាអាបឿនខានបោអាមានេះដើរប៉ក្លៀអត់ថាបឿនខានបោអាចចាំឲ្យមូធ្វើឆ្នាំអាមុខសំនឹងឈ្មោះអាបឿនមែនមុខសំនឹងមុខអាខ្វាក់មែនមុខសំនឹងឈ្មោះអាបឿនមែនមូស៊ីនឹងមុខអាក្វាក់មែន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 អាក្វាក់អាក្វាក់ហេសThank you.
ងធំបាក់ក្រពុំធំបាក់អូចាប់ចាប់ចាប់ជួយចាប់ឯផងអ្នកព្រឿនរត់ឆ្លងទាំងថាបច្ចានចាប់ខាយមិនឈប់ធំខ្លាំងហ៊ីតបបងខ្លួនកុំប្រកាន់អាព្រឿនកើតបងនោះវាខំវាយមុខយកទៅធ្វើឆ្នាំព្រោះលឺគេផ្ដាំកើតបូត្រីឆ្នាំវាយមុខដាំទឹកផឹកឡប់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 អាប់ឡេហើយចាប់ចាប់ចាប់ជួយចាប់កាយផងអ្នកព្រឿនរត់ឆ្លងទាំងថាបច្ចានចាប់កាយមិនឈប់ធំខ្លាំងហ៊ីតបបងខ្លួនកុំប្រកាន់អាព្រឿនកើតបងនោះវាខំវាយមុខយកទៅធ្វើឆ្នាំព្រោះលឺគេផ្ដាំកើតបូត្រីឆ្នាំវាយមុខដាំទឹកផឹកហើយចាប់ចាប់ចាប់ជួយចាប់កាយផងអ្នកព្រឿនរត់ឆ្លងទាំងថាបច្ចានចាប់កាយមិនឈប់ធំខ្លាំងហ៊ីតបបងខ្លួនកុំប្រកាន់អាព្រឿនកើតបងនោះវាខំវាយមុខយកទៅធ្វើឆ្នាំព្រោះលឺគេផ្ដាំកើតបូត្រីឆ្នាំវាយមុខដាំទឹកផឹកម៉ាមួយធានម៉ាហេតោះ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 រួមអីតោះរួមអីតោះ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 ទៅរួមអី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 ថ្ងៃនេះទៅរួមជាមួយខ្ញុំទេតោះតោះយើងទៅរួមក្នុងវងនឹងគេតោះបើអ្នកទងនេះតោះទៅរួមរៀបចំខ្លួនតោះឲ្យលឺថ្ងៃនេះទៅរួមជាមួយខ្ញុំទេតោះរួមតោះរួមរួមទល់គឺតោះរួមតោះរួមគឺមុខគឺតោះរួមតោះរួមមិនខ្លាចឈឺសត្វទៅពេលទៅរួមហើយមិនលឺគឺគេពេលរួមលះហេតុខោអ្នកខ្លាចហួញតាមជើងខោហួយហើយមួយថ្ងៃមិនញ៉ាំមកចោលតោះរំអីតោះរំដើម្បីឆ្លងឆ្នាំថ្មីតោះរំឲ្យយឺតសរសៃតោះរំតនយើងនឹងថ្មីវ័យតែចង់ស្រួលស្លៀកខោខ្លីអ្នកខ្លះលួចមើលតែស្រីស្រីគាត់មើលឡើងបោសរសៃគិតដល់ណាណែគិតដល់ណាណែអ្នកខ្លះរំវីតែក៏ចោលខ្លះរំបោះស្រួយមួយជើងខោខ្លះរំបន្ទប់ជួងខោសំចេះខ្លះរំខ្លាចតែចង់កែខ្លះរំបត់អីក៏គាត់ចេះចេះទាំងប្រុសចេះទាំងស្រីរីមិចខ្មែរសងបាត់ប្រវៃណីសុខសម័យយុវវ័យហើយដែរតោះរំតោះរំរំទូទីតោះរំតោះរំគឺមុខទីតោះរំតោះរំមិនខ្លាចឈឺសត្វពេលទៅរំហើយមិនលឺគំគូគេរំលះខោអ្នកខ្លះហួញតាមជើងខោហួយហើយមួយថ្ងៃមិនហួយហើយចាំចាំជាសួរអូនចាបងគួរសួរចាប៉ុន្តែអញ្ចឹងបងប្អូនមិញចំហមាត់ទាំងអស់មែនអត់មិញចំហមាត់គ្រប់គ្នាមែនទេ
ល្អហើយដែលស្ទូឌីយោរបស់យើងអត់មានរុយអូយូយូជួបបងម្ដងនិយាយពីចំហមកគ្រប់គ្នាហ្មងអរគុណណាស់សម្រាប់បងប្អូននៅទីនេះអរគុណមែនតើដែលចំណាយពេលវេលាមកក្នុងកម្មវិធីរបស់យើងអរគុណមែនតើបាទឃើញថាបងប្អូនយប់នេះពេញចិត្តពេញខ្លាំងណាស់មិនងាយបានជួបជាមួយនឹងកពូតារាចម្រៀងទេបាទព្រោះថាលោកព្រះសម្បត្តិមមាញឹកនៅក្នុងផលិតកម្មរបស់យើងហើយជាពិសេសគឺមមាញឹកសម្រាប់កម្មវិធីបណ្ដងថាពិភពលោកគុំធំជាច្រើនទៀតចឹងថ្ងៃនេះបានជួបជាមួយលោកព្រះសម្បត្តិសប្បាយបងប្អូនចង់បោកទូរស័ព្ទដៃថតរੂជាមួយនឹងគាត់អត់ហើយលីលីមួយបាទលោកព្រះសម្បត្តិយប់នេះប្រហែលជាម៉ោង12មិនបានទៅផ្ទះបាទចាពួកបងប្អូននៅកាក់ហ៎បងប្អូននៅកាក់សំថនអរគុណណាស់បាទមានអមីម្នាក់មកចាំតាំងម៉ោង5សួរខ្ញុំភាពសវត្ថិការណាមកចាអរគុណមែនទែនព្រោះស្អែកត្រូវបន្តទៅខែទៀតនោះបាទអូយខែចិត្តទៀតហ៎បងចិត្តមែនទែនចាចិត្តមែនទែននៅដល់ណាទៅអូនមុលអូយប្រទីមានជ័យបងអូចិត្តណាបាទអរគុណច្រើនតាលោកព្រះសវត្ថិមានអារម្មណ៍យ៉ាងណាដែរពេលដែលបាទស្រាប៊ីហ្គេងស្បឺតបានឈ្នះនៅមេដាយមាសកម្រិតកំពូលនៃពិភពលោកបាទថ្ងៃនេះបាននាំជូនព្រឹត្តិការណ៍ដ៏ធំអស្ចារ្យបែបនេះបាទខ្ញុំបាទអបអរសាទរសម្រាប់នឹងបៀកឌីហ្គេងស្បឺតបាទអរគុណចាអរគុណច្រើនអញ្ចឹងវត្តមានរបស់កម្ពូលតារាចម្រៀងរបស់យើងនៅក្នុងរាត្រីនេះក៏នឹងផ្ដល់កិត្តិយសជាបន្តទៀតធ្វើការចាប់រង្វាន់ជូនទៅដល់អតិថិជនក៏ដូចជាគូស្វាមីភរិយាដែលបានជ្រើសរើសស្រាប៊ីហ្គេងស្បឺតនៅក្នុងថ្ងៃដ៏ពិសេសវិសាលរបស់អ្នកទាំងអស់គ្នារង្វាន់របស់យើងថ្ងៃនេះមានច្រើនណាអញ្ចឹងសូមសក្ការៈរបស់យើងយកហាប់ឆ្នោតមកកាន់ពេទ្យការសូមតារាបងសាទរឲ្យខ្លាំងៗដល់គ្នាមួយទៀតបងបង